នេះខ្ញុំបាទនឹងជម្រាបជូនទូរទស្សនិកជនបានជ្រាបតាក់ទងទាំងអត្ថប្រយោជន៍នៃផ្លែឈើចំនួន4ប្រភេទក៏ដូចជាវិធីសាស្ត្រក្នុងការធ្វើផ្លែឈើទាំងអស់នេះដើម្បីឲ្យស្បែករបស់លោកអ្នកសស្អាតទីមួយនោះគឺផ្លែល្ហុងលោកអ្នកអាចយកផ្លែល្ហុងទៅពុះជា2ចំណែកយកមួយចំហៀងកោសយកសាច់របស់វាដាក់ចូលទៅក្នុងចានគោមួយបន្ទាប់មកទៀតយកស្លាបព្រាកិនវាឲ្យសព្វចូលគ្នានិងយកទឹកដោះគោស្រស់មួយកែវដាក់លាយបញ្ចូលបន្ថែមដាក់ទឹកក្រូចឆ្មារបន្ថែម2ទៅ3ដំណក់ចូលចានដែលយើងបានលាយរួចនោះបន្ទាប់ពីលាយរួចអ្នកអាចយកវាទៅលាបនៅលើផ្ទៃមុខរបស់អ្នកឲ្យបាន15ទៅ20នាទីនឹងធ្វើការលាងសម្អាតជាមួយនឹងទឹកក្តៅឧណ្ហៗជាការស្រេចទី2គឺផ្លែឈើ Strawberry ចិតផ្លែ Strawberry ជា2ទៅ3ចំណិតរួចយកវាទៅលាបនៅលើផ្ទៃមុខរបស់អ្នកអ្នកអាចបន្ថែមទឹកក្រូចឆ្មារពី2ទៅ3ដំណក់ដើម្បីជួយបន្ថែមឲ្យមានប្រសិទ្ធភាពកាន់តែខ្ពស់ប៉ុន្តែសម្រាប់អ្នកដែលមានស្បែកស្ងួតគឺអ្នកអាចដាក់ចំនួនដោយទឹកខ្មុំឬក៏ក្រែមទឹកដោះគោក៏បានដែរលាបវារយៈពេល15ទៅ20នាទីបន្ទាប់ពីស្ងួតលាងសម្អាតជាមួយនឹងទឹកធម្មតាទី3គឺផ្លែក្រូចផ្លែក្រូចគឺជាផ្លែឈើដែលសម្បូរទៅដោយវីតាមីន C ច្រើនជាងផ្លែឈើមួយចំនួនហើយវាជាផ្លែឈើដែលគេចាត់ទុកថាអាចជួយឲ្យស្បែកមានភាពភ្លឺចែងចាំងលោកអ្នកអាចយកទឹកដោះគោឬក៏ក្រែមទឹកដោះគោជូរចំនួន2ស្លាបព្រាលាយជាមួយនឹងទឹកក្រូចស្រស់រួចលាបលើផ្ទៃមុខរបស់អស់លោកអ្នកថ្នមថ្នមឲ្យវាសប់ក្នុងរយៈពេលមួយយប់រួចធ្វើការលាងសម្អាតចេញក្រោយពីលោកអ្នកភ្ញាក់ពីដំណេកមួយវិញទៀតគឺតាក់តងទៅនឹងជូតទឹកក្រូចឆ្មារនៅលើផ្ទៃមុខរបស់អស់លោកអ្នកហើយបន្ទាប់ពីលាបរួចអ្នកអាចប្រកាសជាមានអារម្មណ៍ថាសារធាតុរបស់វាកាត់ស្បែករបស់អស់លោកអ្នកប៉ុន្តែអ្នកមិនចាំបាច់បារម្ភអ្វីនោះឡើយនោះគឺជាការធម្មតាទេទុកវារយៈពេល20នាទីរួចលាងសម្អាតវាចេញធ្វើការលាងសម្អាតបែបនេះរយៈពេលពី2ទៅ3ខែនោះលោកអ្នកនឹងទទួលបានលទ្ធផលជាក់ជាមិនខានឡើយ